ដែរវាមិនដែរណាកន្លងជើងឲ្យប្តីចាញ់ជំនួស មកស្ដងមក អាហ្នឹងតអនឯងក្រោកមុនបងហីតអនឯងក្រោកមុនបងច្រឡងជើងបងអាហ្នឹងបានបងចាញ់វិញ មិនដែរបងអើយអូនចាញ់ដល់ហើយនេះក្អួតរបៀបថាល្វីងមាត់ក្អួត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 ហើយក្អួតចាញ់ទៀតនិយាយទៅគឺញ៉ាំអីក៏អត់ចូលអីក៏អត់ចូលឲ្យអូនធ្វើម៉េចនេះ អាហ្នឹងធ្វើម៉េចបាទយើងស្រីយើងមិនចាញ់ហើយអាហ្នឹងប្រហែលបងចាញ់ជំនួស ខ្ញុំអត់ដែរចាញ់ណាដល់ថ្នាក់ហ្នឹងឡើងថាវាថាវាល្វីងមាត់ល្វីងយកមែនតានហ្មងឥឡូវមានតែវិធីមួយឯងឲ្យម៉ែចាញ់ជំនួសអូន ឈួតហ្នឹងឯងបងចាញ់ជំនួសហើយមិនតែ អត់ មិនចង់ ទេមកឥ ទៅបងចាញ់ជំនួស ឡូវម៉ែអង្គុយអូនកន្លងជើងបែងហើយបែងនឹងចាញ់ជំនួសអូនហ្មង វាមិនដែរវាមិនដែរណាកន្លងជើងឲ្យប្តីចាញ់ជំនួស មកស្ដងមក អាហ្នឹងតអនឯងក្រោកមុនបងហីតអនឯងក្រោកមុនបងច្រឡងជើងបងអាហ្នឹងបានបងចាញ់វិញ មិនដែរតែកន្លងជើងម៉ែចាញ់ជំនួសអូនហើយ ឥឡូវបើអត់ឥឡូវបើអត់ម្លងហើយអត់ចាញ់ទៀតមិនចឹង ចាញ់ឥឡូវឥឡូវសួរបងប្អូនទាំងអស់គ្នាកន្លងជើងពេលប្រពន្ធចាញ់ពេលយើងកន្លងជើងពេលណាបានប្តីចាញ់ជំនួសឥឡូវសួរបងប្អូនទាំងអស់គ្នាវិញតើឥឡូវអូនអត់ដឹងឲ្យអូនកន្លងសិនចង់ដឹងថាម៉ែចាញ់ ឥឡូវម្លងហ្នឹងកន្លង ណា អើ កន្លងហ៎ មួយ មួយ អឺកន្លង3ដងកន្លង3ដង វិញគេឲ្យកន្លង3ដងហ៎ អឺ អោះ3 អឺ3មើលស្អែកឡើងបងចាញ់អត់មើល បងបញ្ញាចាញ់ជំនួសខ្ញុំអត់ព្រោះអីខ្ញុំចាញ់ខ្ញុំគឺពិបាកខ្លាំងមែនតើហ្មងល្វីងមាត់ចង់ក្អួតផងអីផងចាតែឥឡូវហ្នឹងបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺយើងមកថតស្តុកផលិតិនបងប្អូនទាំងអស់គ្នាដោយសារតែឈុតសាប៊ូកក់សក់យើងគឺបានចូលស្តុកឲ្យបងប្អូនទាំងអស់គ្នាមានកក់អត់អញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាសរសៃសក់ជាពិសេសគឺរបៀបថាអាសាមូរួញគៀបដូចខ្ញុំចាដល់គ្នាចារបៀបថាអាសាកម្មវិធីអីគឺធ្វើឲ្យសក់បងប្អូនខូចខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនគាត់មានបញ្ហាសរសៃសក់អ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងឈុតសាប៊ូកក់សក់ Colatin បានគឺរាប់រាល់បញ្ហាសរសៃសក់ទាំងអស់បងប្អូនទាំងអស់គ្នាអាចសាកប្រើបានបងប្អូនគឺបាត់ទាំងអស់ហ្មងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់សាកប្រើអ្នកទាំងអស់គ្នាអាចរកទិញតាមទីផ្សារបានសំខាន់ចូលស្តុកច្រើនខ្លាំងមែនតើណាអ្នកទាំងអស់គ្នាប្រើជាឈុតគឺបានផលលឿនសម្រាប់ឈុតសាប៊ូកក់សក់ Colatin ណាបងប្អូន រ៉ាមីលឺថាណាត់សារាត្រូវអត់សារាខំទៅធ្វើខ្លួនឲ្យមកចេញអ៊ីឡាយវិញចឹងនោះចឹងមានន័យថាណាត់ពីរនាក់ក្នុងពេលតែមួយមែន អត់បានទេ ហ៎ ខ្ញុំទេមកខ្ញុំថាចេះសួរនរណាខ្ញុំថាអឺមកហ្មងមកបើសារអត់មានតែគេមកផង ខ្ញុំទៅ birthday គេប៉ុន្តែចង់និយាយថានេះរ៉ាមីណាត់ណាត់អឺណាត់សារាមកជួបហើយដល់ពេលឥឡូវចេញអ៊ីឡាយវិញនេះខ្ញុំឆ្ងល់ហ៎អឺ សារ៉ាអ្នកកនសាលលោកខ្លួនឯងទេកុហកគេ សប់ហ្មងណា ខ្ញុំអត់មានតែគេណាត់ជួបតែមក នេះ មកតាមគេហ្មងមកតាមណាណាគេប្រាប់ location អូយទៅហាវហ្មងអ្នកទាំងអស់គ្នាអញ្ចឹងឯងនេះអញប្រាប់ឲ្យថាឲ្យឈប់ក្នុង comment ក្នុង ទាយ TikTok ថា អញថា ខ្ញុំខ្លាចអីគេថ្ងៃហ្នឹង អ្នកនរគ្នាទាញមើល live ខ្លាចអីគេ ខ្លាចស្អីគេមើល ខ្លាចដោយសារស្លេកដោយសារ អឺចាំថ្ងៃហ្នឹងចាំចាំចាំអត់ដឹង អើយអត់ នៅហ្នឹងគេដាក់អញ្ចាំ ចាំពណ៌ប្រោន ប្រោនប្រោន ញាក់ហ្មងនិយាយទៅអ្នកនរគ្នានេះអូចូលចាំចាំខ្ញុំលេងបាន date មួយនេះហើយចឹងអត់ date មួយ live តែទៅមិញថាចេះអូភ្លេចថ្ងៃអើភ្លេច តែឥឡូវពេលគេបិទទៀតទៀតតោះយើង ស៊ីអមមួយស៊ីឡាយលើ អឺស៊ីអីទៀតកប់មួយថ្ងៃហ្នឹងនិយាយទៅអ្នកទាំងអស់គ្នាចាសម្រាប់បងប្អូនដែលគាត់ចង់ស្វែងរកជាមួយនឹងសាប៊ូដុសខ្លួនទឹកអប់មេបេឡាអ្នកទាំងអស់គ្នាអាចសក់ប្រើជាមួយនឹងសាប៊ូដុសខ្លួនទឹកអប់មេបេឡាបានគឺមាន4ក្លិន4ពណ៌មានតាមប្រភេទស្បែកបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់ចង់បានពណ៌កាឈូកនេះសម្រាប់បងប្អូនដែលគាត់ចង់បានរបៀបថាស្បែកបងប្អូនខ្មៅស្អាតបងប្អូនចង់ដុសទៅស្បែកបងប្អូនភ្លឺថ្លាអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងកាឈូកនេះបានហើយសម្រាប់ពណ៌លឿងនេះអ្នកទាំងអស់គ្នាធ្លាក់ខ្យល់ចឹងគឺត្រូវខ្លាំងមែនតើសម្រាប់បងប្អូនដែលគាត់មានបញ្ហាសួតស្បែកអ្នកទាំងអស់គ្នាចាប់ប្រើត្រូវខ្លាំងមែនតើហ្មងបងប្អូនទាំងអស់គ្នាហើយសម្រាប់ពណ៌នេះអ្នកទាំងអស់គ្នាចាគឺបាត់រាល់បញ្ហាមុនអ្នកទាំងអស់គ្នាមុនទ្រូងមុនខ្នងហ្នឹងគឺប្រើត្រូវខ្លាំងមែនតើហ្មងហើយសម្រាប់ពណ៌ស្វាយចុងក្រោយនេះអ្នកទាំងអស់គ្នាបាត់រាល់បញ្ហាសង្វារអ្នកទាំងអស់គ្នាមានបញ្ហាសង្វារគឺត្រូវខ្លាំងមែនតើចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនទឹកអប់មេឡាអ្នកទាំងអស់គ្នាចាជាសាប៊ូកូនខ្មែរអ្នកទាំងអស់គ្នាអាចរកទិញតាមទីផ្សារបានគឺល្អប្រើខ្លាំងមែនតើហើយសំខាន់គឺក្លិនក៏អូទៀតអ្នកទាំងអស់គ្នាណា អូយស្វីតសាហាវហ្មងគូស្នេហ៍ថ្មីថ្មោងតែសំខាន់គូស្នេហ៍នេះគឺអត់បង្ហាញមុខខាងប្រុសហើយនេះខ្ញុំចង់ឃើញមុខខាងប្រុសហើយម៉ែកៅខ្ញុំឃើញអឺខ្ញុំបាត់ចង់ឲ្យគាត់គេឃើញគ្រប់គ្នាដែរតែគាត់ថាខ្លាចគាត់ស្រឡាញ់ខ្ញុំអត់ស្មោះអូយគាត់បានតែមាត់ថា80000ហ្នឹង OK OK តែខ្លាចតែ OK តែមាត់ណាយល់អត់បាញ់កុំ OK តែមាត់ណាបង អត់ OK តែមាត់ទេចង់ឲ្យមើលពីទង្វើ អឺពីទាំងវើវិញចាអញ្ចឹងកុំបោកម៉ែខ្ញុំណាម៉ែខ្ញុំគឺរបៀបថាគាត់ពុកមេម៉ាយកូនមួយផងបានម៉ែស្រឡាញ់គឺខ្ញុំសប្បាយចិត្តណាស់សំខាន់ម៉ែក៏អាយុម៉ាន27 27មែនអូ27ម៉ែខ្ញុំ30តែទាំងអស់គ្នាចាស្នេហាអឺខាងស្រីបងខាងប្រុសប៉ុន្តែសំខាន់សំគ្នាដោយសារតែម៉ែខ្ញុំក្មេងដែរចាអាយុ25ហ្នឹងនេះ25ឆ្នាំថ្មីមែនគាត់ថាឯងគាត់ខ្លួនឯង និយាយទៅដល់អស់គ្នាខ្ញុំរំភើបខ្លាំងមែនតើគ្រាន់តែដឹងថាម៉ែរបស់ខ្ញុំឆាមានគូស្នេហ៍ដែលរបៀបថាស្រឡាញ់ម៉ែខ្ញុំចឹងណាបាយកុំបោកគាត់ខ្ញុំចាប់ដល់ហើយម្ដងទៀតតែបាយបោកខ្ញុំទៅ ទៅរកឯងដល់ផ្ទះ បោកបោកខ្ញុំគ្នាអន់ចិត្តងាប់ហើយ ព្រោះឯងគេបោកច្រើនទៅអត់មែនអត់ អត់ទេអត់មានអ្នកបោក អើម៉ែបោកគេចឹងយ៉ាត់បោកយ៉ាត់បោកបងនេះវិញអាណិតគាត់វិញណាម៉ែ បោកអីនោះ មានអីឲ្យមកឲ្យបោកមែន តែបោកខ្ញុំខ្ញុំខ្ញុំទេជុំមួយខែបណ្ដោយ OK ចឹងអ្នកនរគ្នាចាសំខាន់នេះខ្ញុំចង់ឃើញមុខខ្លាំងមែនតើអញ្ចឹងអ្នកនរគ្នាចាំគាត់រកលុយគ្រប់ចំនួន80000គាត់នឹងបើកម៉ាស់ឲ្យអ្នកនរគ្នាមើលហើយសម្រាប់ខ្ញុំក៏ខ្ញុំចង់ឃើញដូចគ្នាព្រោះខ្ញុំអត់ដែរឃើញសោះហ្មងចាចង់ឃើញខ្លាំងហ្មងអញ្ចឹងជួយបើម៉ែឯងឆ្លាញ់គ្នាឲ្យបានចូលរោងការខ្ញុំចាំស៊ីការម៉ែឯងម្ដង ថាកម្មវិធីអើយកម្មវិធីនិយាយមែនណាស្បែកមុខខ្ញុំមកបើអត់បានផលិតផលល្អពេលយប់ជួយទេបងប្អូនទាំងអស់គ្នាមិនដឹងថាទៅជាយ៉ាងណាទេបងប្អូនចាហើយសម្រាប់យប់មុនចូលគេងហ្នឹងបងប្អូនទាំងអស់គ្នាគឺខ្ញុំតែងតែប្រើជាមួយហ្នឹងចាឈុតមុខ ODR បងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនគឺល្អប្រើខ្លាំងមែនតើបងប្អូនទាំងអស់គ្នាចាសម្រាប់បងប្អូនដែលគាត់ចង់បានស្បែកមុខដែលស្អាតចាអ្នកទាំងអស់គ្នាអាចសាកប្រើបានមុននឹងខ្ញុំប្រើហ្នឹងគឺខ្ញុំធ្វើការលាងសម្អាតស្បែកមុខខ្ញុំឲ្យស្អាតហើយគឺខ្ញុំធ្វើការលាបជាមួយនឹងសេរ៉ូមបងប្អូនទាំងអស់គ្នាសេរ៉ូមនេះគឺជួយបន្តឹងស្បែកមុខបងប្អូនឲ្យក្មេងជាងវ័យជាពិសេសជ្រួញកន្ទុយភ្នែកអីហ្នឹងគឺប្រើត្រូវខ្លាំងមែនតើតបមកទៀតគឺខ្ញុំប្រើជាមួយនឹងលេយប់បងប្អូនទាំងអស់គ្នាសម្រាប់លេយប់នេះបងប្អូនទាំងអស់គ្នាជាប្រភេទលេសុតបងប្អូនទាំងអស់គ្នាអត់មានជាតិកាត់ជាតិបកទេអញ្ចឹងហើយបងប្អូនប្រើទៅគឺមិនបាច់ភ័យថាប៉ះពាល់ស្បែកមុខបងប្អូនទេគូលាបចូលស្បែកមុខបានល្អខ្លាំងមែនតើជាពិសេសសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខមុខមុនមុខជាប់មុខស្នាមមុខលាក់ស៊ីមុខមុខខ្មៅស្អាតបងប្អូនទាំងអស់គ្នាគឺខ្ញុំប្រើ recommend អ្នកទាំងអស់គ្នាប្រើជាមួយនឹងឈុតមុខ ODR បងប្អូនទាំងអស់គ្នាប្រើពីរមុខនេះបងប្អូនដឹងតែទទួលបានស្បែកមុខមួយដែលស្អាតហ្មងបងប្អូនទាំងអស់គ្នាណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងឈុតមុខដែលស្អាតអ្នកទាំងអស់គ្នាកុំភ្លេចសាកប្រើជាមួយនឹងឈុតមុខ ODR ទាំងអស់គ្នាហើយបងប្អូនអាចរកទិញតាមទីផ្សារបានបងប្អូនទាំងអស់គ្នាមិនថាផ្សារតូចផ្សារធំគឺមានលក់ទាំងអស់ហ្មងបងប្អូន ចៃទៅមករ៉េតបងថ្លៃចាបានជួបបងបងថ្លៃលើកដំបូងមែន លើកទី1 លើកទី1មិនដែរនេះក្លែងមើលក្រោយ អូសង្ហាខ្លាំងណាស់ លើ10លើ10មែន អឺអឺបន្ទុឲ្យ8លើ10 អូរ៉េតឲ្យម៉ានបងថ្លៃ ឲ្យ9លើ10 ចង់ឃើញមុខអត់ ចង់ឃើញតែគាត់ដោះមកឲ្យឃើញហ្នឹង ហូប80000តោះនិយាយទៅគឺស្រឡាញ់បងថ្លៃហ្នឹងហ្មងឲ្យពេញចិត្តហ្មងមែន ពេញចិត្តមើលគាត់ទៅគាត់មកយើងគាត់ឃើញយើងទៅគាត់ចេះរាក់ទាក់រៀបសួរទៅវិញទៅមកអញ្ចឹងណា ចង់ជូនពរឲ្យបងថ្លៃហើយពីរអ្នកម៉ាលីនហ្នឹងមានថ្ងៃពិសេសហ៎ ចង់និយាយទៅចង់ឃើញគាត់ថ្ងៃពិសេសព្រោះដោយសារគាត់ឯកាយូរហើយគាត់នៅតែតែឯងហ្នឹងចង់ឲ្យគាត់បានប្តីចា បាទចង់ប្តីមែន ចាចង់ កើតអូទីសឹមអី បងម៉ាលីនរាល់ថ្ងៃដូចចង់កាត់អីទៅ ហ្នឹងហើយមើលគាត់នៅម្នាក់ឯងយូរពេកហ៎ អូនិយាយទៅអ្នកនរគ្នាម៉ែខ្ញុំចង់កាត់អូឌីសឹមហើយដោយសារតែអត់មានសង្សារតែជូនពរឲ្យគាត់សារនេះឲ្យសម្រេចបំណងឲ្យឆាប់ចូលរោងការឆាប់ឆាប់ខ្ញុំនេះសบายចិត្តជំនួសហ្មងចាពីរអ្នកនេះគ្រាន់តែឃើញមកគឺអរំភើបហ្មងដោយសារតែចង់ មែនតា ចង់ឃើញចង់ឃើញបងថ្លៃអ្នកនរគ្នាចាអញ្ចឹងយើងតាមតាមដានគូដឹង ហើយ ត ណាមួយ ទៀត ដែរដោយសារតែឃើញអ្នកលឹងគាត់យកទៅផ្ទះទៅអីគិតថាគីឡូគាត់ច្បាស់លាស់ហើយអញ្ចឹងណាត្រូវអត់ OK ហ្នឹងហើយ ចឹងចាំមើលតាមដានដល់គ្នា និយាយមែនអ្នកទាំងអស់គ្នាគឺខ្ញុំឆ្លាញ់ជាមួយនៅរូបរាងជាមួយសាប៊ូដុសមុខចា brand មីខ្លាំងមែនតើបងប្អូនទាំងអស់គ្នាជាប្រភេទ foam លាងមុខបងប្អូនទាំងអស់គ្នាចាដោយសារតាមេរបស់ខ្ញុំគឺគាត់ឈប់ផលិតជាមួយនឹងសាប៊ូដុំពពុះស្វិតនៅសៀមទៀតហើយអញ្ចឹងហើយឥឡូវហ្នឹងគឺគាត់ដូរទៅផលិតនៅសៀងហៃវិញណាអ្នកទាំងអស់គ្នាសំខាន់ foam លាងមុខនេះគឺរូបរាងស្អាតខ្លាំងមែនតើសំខាន់អ្នកទាំងអស់គ្នាច្បាច់ចេញមកគឺមានពីរពណ៌ក្នុងដបតែមួយហ្មងបងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនចា brand មីបើអត់ថ្មីគឺអត់ចាញ់ដាច់ខាតហើយបើអត់ល្អក៏អត់ចាញ់ដូចគ្នាអ្នកទាំងអស់គ្នាសម្រាប់ foam លាងមុខនេះបងប្អូនទាំងអស់គ្នាគឺស្វិតខ្លាំងមែនតើបងប្អូនទាំងអស់គ្នាមើលតែឃើញខ្ញុំវាយទៅគឺដឹងហើយបងប្អូនទាំងអស់គ្នាខាន foam នេះគឺជួយលាងសម្អាតស្បែកមុខបងប្អូនបានល្អខ្លាំងមែនតើបងប្អូនទាំងអស់គ្នាចាគឺរបៀបថាដុសសម្អាតស្បែកមុខបងប្អូនចាគឺរបៀបថាដុសហើយគឺអត់មានបញ្ហាស្ងួតមុខទេបងប្អូនបងអស់គ្នាមិនបាច់ភ័យទេពេលដែលខ្ញុំលាងសម្អាតស្បែកមុខខ្ញុំបានស្អាតហើយអ្នកទាំងអស់គ្នាអើយស្បែកមុខខ្ញុំគឺឡើងទន់ហ្មងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹង foam ដែលល្អអ្នកទាំងអស់គ្នាកុំភ្លេចប្រើជាមួយនឹង foam brand មីបងប្អូនទាំងអស់គ្នាចិត្តចេញលើទីផ្សារបងប្អូនទាំងអស់គ្នាអាចសាកប្រើទាំងអស់គ្នាបានណា។